បាទបកគលក្រហមនេះគេនឹងប៉ះជាមួយបកគលខៀវនេះគឺជាផាត់ថាត់ឆាបាទបាញ្ញាកដាកាត់ក្រៃគេលោកជួនសំណាងខ្មែរគូពិសេសទី1ទឹកទី1បាទប្រវត្តិសង្ខេបរបស់កុមារាតូចល្អិតនេះគឺថ្មីសុតបាទមិនដែលធ្លាប់វាយទេគាត់តែគេមកឡើងបង្ហាញវិជ្ជករនៃការប្រកួតគុនខ្មែរដែលគេខំប្រខាត់នៅក្រុមរបស់គេហើយក៏មិនមែនការប្រើប្រាស់កម្លាំងកុមារដើម្បីអាជីវកម្មជួញដូរលើកម្លាំងកុមារទេនេះជាការដកស្រង់បទពិសោធន៍ឲ្យអ្នកទាំងពីរធ្វើការប្រកួតនៅលើសង្វៀនដើម្បីទទួលយកបទពិសោធន៍ដើម្បីឲ្យពួកគេមានឱកាសឈ្មោះទៅក្លាយជាអ្នកប្រដាល់អាជីវកម្មខ្មែរអាជីពនៅថ្ងៃអនាគតដែលកម្ពុជានឹងរៀបចំស៊ីហ្គេមឆ្នាំ2023ខាងមុខនេះឯងបាទសូមបញ្ជាក់សារជាថ្មីថាកម្មវិធីរបស់យើងបានទទួលការបឋមពីគ្រឿងយន្តកសិកម្មគូបូតាគូបូតាជាគ្រឿងយន្តកសិកម្មនាំមុខគេរបស់ពិភពលោកហើយឥឡូវនេះគូបូតាមានលេខទូរស័ព្ទ Hotline សម្រាប់ប្រជាជនទូទាំងប្រទេសហើយទូរស័ព្ទទៅគ្រប់ប្រព័ន្ធដោយមិនគិតថ្លៃលេខទូរស័ព្ទនៅក្នុងកញ្ចក់ទូរទស្សន៍រួចជាស្រេចគឺ1800 20 គុត 1747ហើយទូរស័ព្ទទៅរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រចាប់ពីម៉ោង7ព្រឹកដល់ម៉ោង5ល្ងាចគូបូតាធ្វើឲ្យការងារកសិកម្មប្រសើរឡើងឥឡូវនេះទឹកទី1ជួនសំណាងគឺជាអ្នកដឹកការប្រកួតគេហៅថាអាបិតឬក៏អាញាកដាលហ្នឹងបាទកុមារាតូចចំមកមកកោក្រោធ្វើរវុធថារំចង់បាទរំចង់ដោយការរំចង់ដែរបាទកូនសិស្សទេពស៊ីវថាស្រុកកំណើតគេនៅសាច់កដាលខេត្តកដាលរីឯជាផាត់ខាត់សិតចាអាយ៉ាបង្គោលខៀវនេះកំពុងតែសັບកណ្ដាប់ដៃហើយចង្គំធាក់មួយទៀតអើយល្អល្អតាំងពីតូចទៅហើយបាទលើកឡើងមក13សិលឹកល្អទាំងហោះហើយបាទមានកោយតែមួយគឺថាកោយសិលឹក2បេះដូងទៀតអស់ល្អប៉ុណ្ណឹងហើយបាទបាទបើថាមិនដល់ទៀតចាប់ហើយឯតាមិនត្រូវដែរបើចូលក្រោយគេបើថាចូលមុនអាចល្អចាប់ទឹកទី1បាទចាប់តើទីនេះទឹកទី2ដែរហើយសម្រាប់គូទី1រវាងវុធារំចង់បាទអ្នកបដាលមកពីស្រុកសាច់កណ្ដាលខេត្តកណ្ដាលបាទប៉ះជាមួយនឹងអាគេប្រគួតប្រភេទទម្ងន់37គីឡូក្រាមអញ្ញាកណ្ដាលក៏លោកបាទចាប់អោបជង្គង់ហាត់ឆាបាទហាត់សាច់ឆាអាឈ្មោះដល់ខាវឆ្វេងជង្គង់ស្ដាំរបស់រំចង់សងវិញគាត់ក្រោមសងទៅសងមកអូយបោះជង្គង់ស្ដាំរបស់សាច់ចាបាញ៉ាកដាចាប់បំបែកជង្គង់ស្ដាំសាច់ចាឥឡូវនេះកំពុងតែចាប់អោបនេះកែងឆ្វេងបាញ៉ាកដាបំបែកទៀតហើយហើយសាច់ចាបង្គុលខៀវរំចង់អោបអត់ព្រមលេងទេបាទតើញ៉ាកដាបំបែកមកបានលេងតោះការប្រកួតទៀតឆ្វេងឆ្នាំឆ្វេងឆ្នាំសងឆ្វេងឆ្នាំរបស់រំចង់វិញបាទសងទៅសងមករំចង់ចាប់ស្មាតធ្វើទេអត់មានឡើងជង្គង់ទេចាប់ជាប់តែម្ដងតោះការប្រកួតទៀតកែងមុខរបស់សាច់ឆាមង្គលគៀវជង្គង់ស្ដាំដាច់រវីលមូលនេះជង្គង់ស្ដាំពីសាច់ឆាបាទរំចង់ចាប់អោមតែអត់ធ្វើឲ្យបានទេចាប់ទឹកទី2ក៏ទៅល្អិតវុធារំចង់បង្គោលក្រហមជាមួយនឹងជាផាត់ផាត់សេតចាអ្នកលវីអែមស្រុកសាច់កណ្ដាលបាទការប្រកួតនេះបាទថ្ងៃនេះគូទី4គូទី5បាទបាត់ទៅសោតថ្មីជើងនេះគ្នាបាទធាវកូនសិស្សរបស់លោកទេពសិវថាមកពីក្លឹបអង្គរធំគុណខ្វែងឯងអមរំចង់បាទចាប់អោបអត់មានលេខជង្គង់ទេទៅជាបាទធ្វើឲ្យមិនឆ្វេងមកជើងរបស់សាក់ឆាបាទអាការាតាឲ្យទាត់ពោះទេបាទចាំមកអូនតូចទៀតកែងបត់អត់ចូលទេបាទមើលទៅបង្គោលក្រហមដូចជាអត់បច្ចេកញទឹកទី3ទេមានអីទឹកទី4ទឹកទី4វត្តារំចង់បង្គោលក្រហមកុមារាទៅតែវៃបាទ11ឆ្នាំហើយបង្គោលក្រហម11ឆ្នាំគៀវសិតចា14ឆ្នាំមិនលើកគ្នាប្រហែលទេទស្សនិកជន
ើយចាប់ដើមទឹកទី4អោបព្រាកគ្នាបោះជង្គង់មកកូខៀវបាទសិតឆាអោបចាប់បបាយដល់ជួនសំណាងអាយុលើគ្នាតិចតួក៏តែកំពស់មិនខុសគ្នាទេតំនឹងក៏មិនខុសគ្នាដែរចាប់បាយអាសិតឆាឡណាអោនកណ្ដាប់ដៃឆ្វេងមួយសៅជង្គង់បោះទៅទៀតអេបាទពេលប៉ុណ្ណឹងបៃបាទប៉ុណ្ណឹងសំតោតសាហើយអត់ពិសោរបស់គេថ្មីសុទ្ធទៅទៀតបាទជង្គង់កែងកណ្ដាប់ដៃចេញទៅត្រូវវិជ្ជករនៃការប្រកួតគុណខ្មែរមែនមែនត្បងនេះអោបជាប់14ឆ្នាំប៉ុណ្ណឹងហើយ7ឆ្នាំទៀត21លំមតាមម្ដងបាទបើយើងនិយាយ4 game 6ឆ្នាំទៀតលំម22បាទលំមហើយបាទលំម17 18វាយពេញទាំងហ្នឹងទាំងបាទបាត់ប្រសាទពេញខ្លួន20ឆ្នាំនេះគឺតែញាក់សាច់ហើយអោបបាទសិតឆាអោបគ្រារំចង់បាយចេញដល់អាញាកដាលជូនសំណាងគាត់ស្ដាំរបស់សិតឆាសោយជួយម្ដាយអោបទៀតមិនកណ្ដាប់ដៃសិតឆាទាត់ជើងជួយសិតឆាមួយទៀតសិតឆាតាមគ្នារំចង់តាមទៅអូហូយដាក់កោនៅក្រោមគ្លៀកអ្នកឲ្យចឹងថាបកិច្ចក្រោមគ្លៀកបន្តជង្គង់ទៅវិញអេអ្នកបណ្ដាលនឹងឆ្លើយមកវិញថាអាយមិនបាយខ្លួនឯងទៅហើយចេះចេះវិញអញ្ចឹងបាទតែខ្លាំងបាលើសងវាណាបាទក្រៅសងវាខ្លាំងតែអញ្ចឹងហើយរត់5គីឡូថែមងាយទៀតលោអ្ហ៎បាទតែយើងធ្វើកីឡាយើងខ្លាចហាត់គឺយើងមិនជោគជ័យទេដោយចែករំចង់ឡើងអញ្ចឹងថាតាំងខ្លួនជាអ្នកប្រដាល់ហើយឡើងលើសងវាហើយមិនអញ្ចឹងណាបាទចាប់ទឹកទី4យើងសត្រូវឡើយគូបូតាជារត់បានរហ័សស៊ីមកសូនតិចបំផុតមិនធ្វើឲ្យខូចដីស្រែចម្ការទិន្នផលក៏ខ្ពស់អ្វីដែលសំខាន់បំផុតគឺប្រាថុនសន្សំសំចៃបច្ចេកវិទ្យាទំនើបរបស់ប្រទេសជប៉ុនហើយនឹងមណ្ឌលសេវាលក់នៅគ្រប់ខេត្តរាជធានីម៉ាស៊ីនជ្រោះស្រែគូបូតាធ្វើឲ្យការងារកសិកម្មប្រសើរឡើងតាមលេខទូរស័ព្ទរបស់គូបូតាបងប្អូនបានឃើញហើយនៅលើកញ្ចក់ទូរទស្សន៍ហើយប្រាក់15ល្ងាចគោរពប្រព័ន្ធគូបូតាដោយមិនយកកាក់យកប្រាក់យកសេនទេគេហៅថា toll free call free គូបូតានាំមកជូននៅសង្វៀនបដាល់កូនខ្មែរគេមរតកជាសប្តាហ៍ថ្ងៃសុក្រម៉ោង 19:00 នាទីចាប់បបាយចេញមកបង្គោលក្រហមនិងមកកោខៀវរុញចេញដល់អាញាកដាលអោយវាយចុងទឹកទី5ហើយដាក់ចូលទាត់ជើងមកកោក្រហមបាទរុំចង់មើលមកគេថាសិតឆារុំចង់អូវុតថារុំចង់វុតថារំចង់អោសិតឆាបកគោខៀវអញ្ញាកដាជួនសំណាងរួចចេញវុតថារំចង់ដាជួនអាយ៉ាកាយសិតឆាឡណាពីនេះដាចូលរបស់រំចង់វាត់ស្ដាំកដាប់ដៃរំចង់បកគោក្រហមនេះមែនរំចង់បាត់ដំងទេរំចង់ខែកដាលសិតកដាលខែកដាលយើនឹងអេសំបានអាយមួយសិនអីបាទចេះអីដែរសុំចេះដែរមើចាប់អោបាក់ក្នុងអញ្ញាកដាវាយទៀតហើយតែបែកខ្នងមិនលេចូលទេគោលក្ខន្តកៈនៃបដាលសេរីយើងបែកខ្នងនេះមួយហាមបាទវាយពីក្រោយនេះ2គាត់ប្រដាប់ការពីនឹង3អញ្ញាកដាឲ្យចប់ឈប់ហើយបាទចាប់បាយទៀតវិញទីចុងក្រោយកាន់តែរាប់ចុះក្រោមហើយបាទថ្មិចបើកថ្មិចបើកអំទូកចប់ចប់ពីអំទូកគឺថាបុនអាយគ្រាជាតិកម្រិតគ្រប់លើកទី64ឆ្នាំបាទបាទថ្ងៃស្អែកនេះបាទយាងជាប្រជាធិបតីដោយព្រះករុណាជីវិតអង្គលើត្បូងព្រះមហាក្សត្រចាប់ទឹកទី5ជាមួយនឹងបងប្អូនប្រជាជនមន្ត្រីរាជការមកជួបជុំគ្នានៅវិមានឯករាជ្យពេញទំហឹងពីអាណានិគមនិយមបារាំងឆ្នាំ1863រហូតដល់1953 100ឆ្នាំគត់ដែលយើងស្ថិតនៅក្រោមគំនាបបរទេសដែលគួរក្បាលបរទេសបញ្ជាខ្មែរយើងបាទមែនបរទេសអស់ចាដែរមែនទេបាទបរទេសបាទរឿងអីក៏ដោយគ្មានអីក្រៅពីខ្មែរដោះស្រាយជូនខ្មែរដែរមិនអញ្ចឹងឥឡូវនេះលោកកុខៀវកីឡាករជាផាត់ផាត់សັດចាទទួលជ័យជំនះលើកីឡាករបង្គោលក្រហមដោយពិនទូសັດចា